ដែលចាប់អារម្មណ៍ទៅលើវិស័យ fashion វិញម្ដង កម្មវិធី Phnom Penh International Fashion Week ក្រោមពាក្យស្លោកថា We Break the Rule របស់អ្នកច្នៃម៉ូដ Oliva Kung ត្រូវបានប្រារព្ធឡើងយ៉ាងអធិកអធមបំផុត ដោយមានការបង្ហាញម៉ូដ ពីសំណាក់ម៉ូដែលចម្រុះទម្រង់ចំនួន 120 នាក់ដែលមើលទៅគឺប្លែកអស្ចារ្យមិនធ្លាប់មានពីមុនមក ព្រឹត្តិការណ៍ដែលបង្ហាញម៉ូដដ៏ធំអស្ចារ្យក្រោមពាក្យស្លោក We Break the Rule របស់អ្នកច្នៃម៉ូដពេញសមត្ថភាពលោកម៉ែនសេហាហៅអូលីវ៉ាគុងត្រូវបានប្រារព្ធឡើងយ៉ាងអធិកអធមបំផុតមិនធ្លាប់មានកាលពីចុងសប្តាហ៍កន្លងទៅក្រោមវត្តមានភ្ញៀវកិត្តិយសជាតិនិងអន្តរជាតិយ៉ាងច្រើនកុះករ ព្រឹត្តិការណ៍ដ៏ធំអស្ចារ្យនេះមានការបង្ហាញម៉ូដពីម៉ូដែលគ្រប់ទម្រង់រាប់ចាប់ពីកុមារដល់មនុស្សធំដែលមានរូបរាងធាត់ស្គមខ្ពស់ទាបនៅក្នុងបែបផែនខុសៗគ្នាដើម្បីបញ្ជាក់ពីអត្ថន័យពាក្យ Slow We Break the Rule ដែលផ្ដល់អតិភិបឲ្យគ្រប់គ្នាដែលស្រឡាញ់វិស័យបង្ហាញម៉ូដមានឱកាសបានបង្ហាញសមត្ថភាពទេពកោសល្យនិងអាចតាមចាប់ក្តីស្រមៃពួកគេដែលមិនធ្លាប់មានឱកាសដោយសារតែលក្ខណៈសម្បត្តិមិនគ្រប់គ្រាន់ តាមការឲ្យដឹងរបស់លោកអូលីវ៉ាគុងកម្មវិធីភ្នំពេញ International Fashion Week ក្រោមពាក្យស្លោក We Break the Rule គឺជាកម្មវិធីថ្មីមួយដែលលោកទើបបង្កើតឡើងនៅក្នុងគោលបំណងផ្តល់ឱកាសឲ្យគ្រប់គ្នាដែលស្រឡាញ់វិស័យនេះមានឱកាសបានបង្ហាញសមត្ថភាពបើទោះបីជាពួកគេមិនមានទម្រង់ស្តង់ដារជាតារាម៉ូដែលក្តីកម្មវិធីនេះមានការដើរបង្ហាញម៉ូដពីតារាម៉ូដែលចំនួន 120 នាក់ចែកចេញជា3វគ្គធំៗដោយវគ្គ1ជាការដើរបង្ហាញម៉ូដឈុតឆ្នៃដោយកូនសិស្សរបស់លោក ទី2 ជាការដើរបង្ហាញម៉ូដរបស់កុមារតូចៗនិងទី3ជាការដើរបង្ហាញម៉ូដយីហោសម្លៀកបំពាក់ថ្មីដែលលោកទើបបង្កើតឡើងឈ្មោះថាកាល់គីនសម្រាប់រដូវកាល Spring Summer Collection 2023 Ready to Wear សម្រាប់ភ្នំពេញ International Fashion Week នឹងហើយបានខ្ញុំដាក់ចំណងជើងនៅដោយសារតាទី1 កម្មវិធីមួយនេះគឺចម្រុះជាតិសាសន៍ បានហើយមិនមែនមានតែខ្មែរមានគ្រប់ជាតិសាសន៍ទាំងអស់សម្បល់សសម្បល់ខ្មែរឬក៏មកពីទ្វីបណាក៏ដោយគឺខ្ញុំចម្រាញ់យកភាព unique ប្លែកៗទាំងអស់ដើម្បីយកមកដាក់លើវេទិកាមួយហ្នឹងពី Break the Rule បានថាយើងចាប់ផ្ដើមបើកឱកាសដល់ដូចថាគាត់ដែលមានក្តីសម័យចង់ខ្លាចជាម៉ូដែលអ្នកខ្លះបានថាគាត់ធាត់គាត់ទាបគាត់ខ្ពស់ឬក៏គាត់មានតម្រងបែបណាក៏ដោយដោយសារតែភាគច្រើនគេគិតថា តោះតាមមកម៉ែតចិត្តឡើងឬក៏ស្តង់ដារស្អាតបានអាចខ្លាចជាម៉ូដែលប៉ុន្តែចាប់ពីថ្ងៃនេះតទៅខ្ញុំបាទអូលីវ៉ាគុងចាប់ផ្ដើមបង្កើតកម្មវិធីជាច្រើនដែលបានបើកឱកាសដល់យុវជនឬក៏កុមារាកុមារីដែលគាត់ចំណងគាត់គាត់ចង់ខ្លាចជាម៉ូដែលគឺគាត់ធ្វើបានអញ្ចឹងដូចក្នុងសមត្ថភាពគាត់នៅក្នុងដើរសូងអាហ្នឹងគឺអស្ចារមែនតើ ម្ចាស់យីហោសម្លៀកបំពាក់កាល់គីនបន្តថាព្រឹត្តិការណ៍ដ៏ធំសម្បើមនេះចំណាយថវិកាប្រមាណជិត 60,000 ដុល្លារអាមេរិកដោយការចំណាយនេះជាបន្ទុករបស់លោកទាំងស្រុងការដើរម្តងម្តងគឺខ្ញុំសិលិចរហូតដល់ 120 នាក់អញ្ចឹងពិបាកទាំងគ្រប់គ្រងការបង្កើត event ហើយយើងពិបាកនៅក្នុងការឆ្នៃសម្លៀកបំពាក់ការគ្រប់គ្រងការរៀបចំទាំងអស់ដឹងស្រាប់ថាខ្ញុំម្នាក់ឯង event មួយគឺគេបង្កើតមានអ្នកសហការចូលរួមច្រើនមែនតើហើយមាន sponsor ទៀតតែខ្ញុំអត់មានតែនៅតែខ្ញុំធ្វើបានអញ្ចឹងខ្ញុំគិតថានេះគឺជាមោទនភាពមួយរបស់កូនខ្មែរខ្ញុំចង់ឲ្យប្រជាជនខ្មែរទាំងអស់ចាប់ផ្ដើមដូចថាភ្ញាក់រលឹកនៅក្នុងការគ្រប់គ្រងអ្វីដែលជាសមិទ្ធផលរបស់ខ្មែរយើង អូយច្រើនខ្ញុំអត់ចាំហ្នឹងនិយាយទៅអត់ដល់ទេប្រហែលជាខ្ទង់5,000 ទេ 6,000 ដោយសារតែកៅអៅច្រើនហើយនឹងការរៀបចំភ្លើងម្ហូបអាហារច្រើន បន្ទាប់បីជាការរៀបចំត្រូវចំណាយពេលវេលានិងថវិកាផ្ទាល់ខ្លួនច្រើនក៏ពិតមែនក៏ប៉ុន្តែអ្នកឆ្នៃម៉ូដដ៏ល្បីឈ្មោះរូបនេះមិនរញរានោះដែរដែលលោកគ្រងនឹងរៀបចំព្រឹត្តិការណ៍នេះឲ្យបានជារៀងរាល់ឆ្នាំដើម្បីបង្ហាញឲ្យគ្រប់គ្នាឃើញថាកូនខ្មែរមានសមត្ថភាពមិនចាញ់ជាតិសាសន៍ដទៃនោះឡើយឆាប់ៗនេះលោកម៉ែនសេហាហៅអូលីវ៉ាគុងនឹងធ្វើដំណើរទៅកាន់ប្រទេសអ៊ីតាលីដើម្បីសិក្សារៀន
Thank you.